Rương pre so pro net chung ngư chi chan a chia. Pre kumpi ma ko chung pok mui, koma pay mui dan sam sub bramboon. No konon kane cho the knong krong ka burnum. Hai trung cho the bong rin knong sala pro chum roa that ngay chop sam rat. Kay konok ply knong chut. Pisa kade bong rin robo trung. Tapat trung bong rin do chi mean am nat. Mình đôi chìa bộ ạ chà tê. Rì ai nơi khăn ông sở la bà chôm rồi bỏ kế. Miên mà nụ mà nế. Miên ả rẻ ả sao chô. Vì sài làng thà. Hừ. Ta dân nâng trông miên hạt ở vầy nâng khní. Nãy bà rì xô bì phôm nà xà rạt ơi. Ta trông mọc bầm plan dân rử ấy. Khi nhâm sko chạy hỏi. Tha trông chìa bà ông bò rì xót nơi bà. ព្រះយេស៊ូវទ្រង់ក៏បន្ទោសដល់វាថាចូលស្ងៀមទៅហើយថយពីមនុស្សនេះចេញការអារិយអាសោចបានជន់មនុស្សនោះឲ្យប្រកាច់ប្រកិនជាខ្លាំងហើយស្រែកឡើងនោះវាក៏ចេញទៅអ្នកទាំងអស់គ្នាក៏នឹកស្ញើចក្នុងចិត្តដល់ម្លេះបានជាគេសួរគ្នាថានេះជាអ្វីអេសតើសក្តីបង្រៀនបែបថ្មីយ៉ាងណាណោ បានជាលោកបង្គាប់ដល់អារិយអាសោចដោយអំណាចហើយវាក៏ស្ដាប់បង្គាប់លោកដូច្នេះនោះព្រះនាមទ្រង់ក៏ល្បីខ្ទោខ្ទាជាមួយរំពេចទូទៅពេញក្នុងក្រវល់ជុំវិញនៃស្រុកកាលីលេការបានចេញពីសាលាប្រជុំមកក៏តម្រង់ទៅក្នុងផ្ទះស៊ីម៉ូននិងអនត្រេនាំទាំងយ៉ាកបហើយនិងយូហានទៅជាមួយ ឯម្ដាយក្មេករបស់ស៊ីម៉ូននាងកំពុងតែដេកគ្រុនគេក៏ពុតទូត្រង់ជាមួយរំពេចពីដំណើរនាងលុះត្រង់យាងចូលទៅក៏ចាប់ដៃនាងលើកឡើងស្រាប់តែគ្រុនបាត់អស់ទៅរួចនាងខ្វល់ខ្វាយបំរើទាំងអស់គ្នាដល់ពេលល្ងាចជាពេលថ្ងៃលិចហើយគេនាំអស់ទាំងមនុស្សជំងឺនិងមនុស្សមានអារិយចូលមកឯត្រង់ ឯមនុស្សក្រុងនោះទាំងអស់គេបានប្រជុំគ្នានៅមាត់ទ្វារត្រង់ក៏ប្រោះមនុស្សដែលមានជំងឺផ្សេងៗជាច្រើនឲ្យបានជានឹងដេញអារិយជាច្រើនដែរតែត្រង់មិនអនុញ្ញាតឲ្យអារិយទាំងនោះនិយាយអ្វីសោះពីព្រោះវាស្គាល់ត្រង់កាលនៅងងឹតមិនទាន់ភ្លឺស្រាងៗនៅឡើយ នោះទ្រង់តើឡើងយាងចេញទៅឯទីស្ងាត់ហើយអធិដ្ឋាននៅទីនោះឯស៊ីម៉ូននិងពួកអ្នកដែលនៅជាមួយគេក៏ដើរតាមរកទ្រង់គ្រាបានឃើញទ្រង់ហើយនោះក៏ទូលថាមនុស្សទាំងអស់កំពុងតែរកទ្រង់តែទ្រង់មានបន្ទូលតបថាចូលយើងទៅក្នុងអស់ទាំងភូមិនៅជុំវិញដើម្បីឲ្យយើងបានប្រកាសប្រាប់នៅភូមិទាំងនោះដែរ ត្បិតគឺដោយហេតុនោះហើយបានជាខ្ញុំមកទ្រង់ក៏ប្រកាសប្រាប់នៅក្នុងអស់ទាំងសាលាប្រជុំរបស់គេគ្រប់ក្នុងស្រុកកាលីលេព្រមទាំងដេញអារិយផងអាមែនការសង្ខេបរឿងក្នុងព្រះគម្ពីរថ្ងៃមួយព្រះយេស៊ូវនឹងពួកសិស្សរបស់ទ្រង់បានចូលទៅក្នុងឯក្រុងកាពើនឹមនៅក្បែរបឹងកាលីលេត្រង់ចូលទៅបង្រៀនព្រះបន្ទូល ក្នុងសាលាប្រជុំរដ្ឋតែថ្ងៃឈប់សម្រាកអ្នកដែលបានស្ដាប់បានងឿងឆ្ងល់ពីសេចក្តីបង្រៀនរបស់ទ្រង់ត្បិតទ្រង់បង្រៀនដូចជាមានអំណាចមិនដូចជាពួកអាចារ្យទេក្នុងចំណោមអ្នកដែលនៅក្នុងសាលាប្រជុំមានបុរសម្នាក់ដែលត្រូវបានអារិយចូលការព្រះយេស៊ូវកំពុងតែមានព្រះបន្ទូលនៅឡើយ វាបានក្រោកឡើងហើយចាប់ផ្ដើមស្រែកឡើងថាទៅឲ្យឆ្ងាយទៅយើងនឹងទ្រង់មានហេតុអ្វីនឹងគ្នាណែព្រះយេស៊ូវពីណាសារ៉ែតអើយតើទ្រង់មកបំផ្លាញយើងឬអីខ្ញុំដឹងថាអ្នកជានរណាអ្នកជាបុត្រាដ៏វិសុទ្ធរបស់ព្រះជាម្ចាស់ព្រះយេស៊ូវបានបង្គាប់ថាចូលស្ងៀមទៅបន្ទាប់មកព្រះអង្គមានបន្ទូលទៅកាន់អារិយថា ចោះថយចេញពីមនុស្សនេះអារិយបានបោះបរោះនោះទៅលើឥដ្ឋ
បន្ទាប់មកភ្លាមនោះអារក្សក៏ចាក់ចេញពីទីនោះទៅបរោះនោះមិនមានការឈឺចាប់អ្វីទេមនុស្សម្នាភ្ញាក់ផ្អើលតើមានអ្វីនៅក្នុងគម្ពីរនេះពាក្យដែលព្រះយេស៊ូវមានបន្ទូលនោះសំបីតែអារក្សក៏ស្ដាប់បង្គាប់ត្រង់ដែរព្រះយេស៊ូវក៏ល្បីខ្ទោខ្ទាពាសពេញតំបន់ទាំងមូលព្រះយេស៊ូវបានចេញពីសាលាប្រជុំហើយបានទៅផ្ទះរបស់ស៊ីម៉ូនក្រោយមកត្រូវបានគេហៅថាពេត្រុសម្ដាយក្មេករបស់ស៊ីម៉ូនគ្រុនយ៉ាងខ្លាំងគេទូលសូមព្រះយេស៊ូវឲ្យជួយគាត់ព្រះយេស៊ូវក៏ចាប់ដៃនាងលើកឡើងស្រាប់តែគ្រុនបាត់អស់ទៅនាងក្រោកឡើងភ្លាមហើយរៀបចំម្ហូបសម្រាប់ពួកគេទាំងអស់គ្នានៅពេលថ្ងៃលិចនៅចុងបញ្ចប់នៃថ្ងៃឈប់សម្រាកមានមនុស្សជាច្រើនបានមករកព្រះយេស៊ូវដើម្បីនាំអ្នកដែលមានជំងឺនិងអារក្សចូលមកឲ្យត្រង់ព្រះយេស៊ូវបានដាក់ព្រះហស្តលើពួកគេម្នាក់ម្នាក់ហើយបានជាអារក្សចេញពីមនុស្សជាច្រើនស្រែកថាត្រង់ជាព្រះរាជបុត្រានៃព្រះព្រះយេស៊ូវបានស្ដីបន្ទោសពួកគេនិងមិនអនុញ្ញាតឲ្យពួកគេនិយាយព្រោះពួកគេដឹងថាគាត់ជាព្រះសង្គ្រោះនៅព្រឹកបន្ទាប់កាលនៅងងឹតស្រាងស្រាងនៅឡើយព្រះយេស៊ូវតានឡើងយាងចេញទៅខាងក្រៅតែម្នាក់ឯងចូលទៅក្នុងកន្លែងអធិដ្ឋានអាមែនសំណួរនៅក្នុងរឿងនៅថ្ងៃនេះទី1តើព្រះយេស៊ូវបានធ្វើការអស្ចារ្យអ្វីខ្លះនៅថ្ងៃនេះសំណួរទី2តើអារក្សសាតាំងបាននិយាយអ្វីទៅកាន់ព្រះយេស៊ូវ